បងបងយកម៉ូតូមកឲ្យហាងខ្ញុំវិញណាបងបងណាចាខ្ញុំចាលើកដាស់ត្រឹមត្រូវដោយភាពស្មោះត្រង់ណាចាខ្ញុំលក់តែប្រភេទម៉ូតូផែនស្អាតស្អាតទេខ្ញុំលក់ផ្លូវក្នុងមែនបងបងឃើញអត់ចាខ្ញុំលក់ផ្លូវក្នុងមែនប៉ុន្តែខ្ញុំរក្សាម៉ួយខ្ញុំណាចាខ្ញុំចង់រក្សាម៉ួយខ្ញុំខ្លាំងណាស់ឲ្យគាត់ទិញមកគឺគាត់នៅអត់ទៅណាទេចាគាត់ទិញមួយថ្ងៃក្រោយជិះឆ្អែតអីគាត់មកវាយដូរសេរីគាត់នឹកឃើញតែហាងខ្ញុំឯងព្រោះដោយសារជិះកាន់ខែកាន់ឆ្នាំអត់មានបញ្ហាម៉ាស៊ីនអីហ្នឹងខ្ញុំសួរគាត់ចាជិះទៅដើររលូនហ្នឹងបងបងណាចាចំណាយលុយដូរតែសបកកង់ហ្នឹងចាខ្ញុំនិយាយមួយភ្ញៀវខ្ញុំផ្ទាល់ហ្មងណាបងណាចាគាត់ថាអត់មានមានបញ្ហាម៉ាស៊ីនទេចាអូនទិញទៅគឺបងដូរតែសបកកង់ហេចាគាត់ជិះដល់3ឆ្នាំអត់ដែលមានបញ្ហាម៉ាស៊ីនទេចាគាត់នាំកូនចាកូនទី1កូនទី2និយាយទៅកូនគាត់3 4នាក់គាត់មកទិញនៅតែហាងខ្ញុំទេចាដោយសារអីបងធម្មតាតែយើងលក់របស់ស្អាតណាគេអត់ទៅណាចោលយើងទេចាយើងលក់ភាពស្មោះត្រង់ឲ្យអតិជនហ្នឹងឲ្យក្រោយគាត់មកទិញទៀតម៉ូតូស្អាតគាត់មកទិញទៀតទេគាត់អត់ដែលជឿជាក់លើខុសពីហាងខ្ញុំទេខ្ញុំនិយាយតាមត្រង់ណាទាំងកូនគាត់ប្រហែលគឺគាត់ទិញតែមួយហាងខ្ញុំទេចាហេហើយរៀងតម្លៃខុសគ្នាតិចតួចទេប៉ុន្តែបងបងបានម៉ូតូស្អាតតែជិះណាចា Honda 022តម្លៃមែនចា2000ស្ដើងបងចាតម្លៃ2000ស្ដើងឯងបងហើយបើបងចង់អឺអាសង់022បញ្ជាក់តិចបងបងដែលគាត់ចង់ចាតម្លៃ2000ស្ដើងបងណាចាអាសង់022ក្បាលពេញ64បងណាចាក្បាលពេញ64ចាមានការ free ជូនជាច្រើនហើយបើសិនជាចង់បងរំលោះក៏បានដែរបងបញ្ជាក់តម្លៃជូនបង Honda Dream សង់022ចាតម្លៃលក់ជូនបងត្រឹមតែ2000ស្ដើងតែប៉ុណ្ណោះចា2000តុនតុនទេបងបងអាចមកមើលដល់ហាងបានណាចាប្រភេទម៉ូតូថ្មីកោះកេះក្បាលពេញ64ជូនបងបងរំលោះមួយខែត្រឹមតែ75ដុល្លារទេបងបងណាហ្នឹងហើយតែ75ដុល្លារទេបងបងណាចាដាក់ឯកសារមានលុយចូលរួមត្រឹមតែ300ដុល្លារបងបងចាំតែ2 3ម៉ោងបងបងនឹងបានម៉ូតូជិះយ៉ាងលឿនបំផុតអត់ឲ្យបងបងតាក់ទើចិត្តទេ សម្រាប់បងបងប្អូនអ្នកធ្វើការជាងតុកជាងទូជាងកក់ជាងតុកបើកអាជីវកម្មធ្វើការសំណង អឺសួស្តីបងកៅអឺកៅលៀងហួតចាអឺអាប៊ីត023តម្លៃប៉ុន្មានបងចា អាបេសូ23តម្លៃវា2000ស្ដើង ចាតម្លៃវាត្រឹមតែ2000ស្ដើងឯងបងបងចង់បានក្រហមក៏បានចង់បានខៀវក៏បានចង់បានសក៏បានដែរសម្រាប់ Honda Beat 2022 23លក់ជូនត្រឹមតែ 2000ស្ដើង 2000ស្ដើងទេណាបងបងណា បងបងមលួមួយខែ68រៀល ចាបងរំលោះមួយខែត្រឹមតែ68ដុល្លារប៉ុណ្ណោះសម្រាប់ Honda Beat 2023 បងចាប់ពី6ខែឡើងទៅមានសិទ្ធិបងផ្ដាច់ដល់អត់គិតការ ហ្នឹងហើយបងកៅលៀងហួតណាចាតម្លៃ2000ស្ដើងទេបងណាចា Beat 023ចាធានាជូនរបស់ក្រុមហ៊ុនណាបងណាអាហ្នឹងវាមានចែកបងវាមានបឥណ្ឌូនេស៊ីប៉ុន្តែអឺខ្ញុំលក់តែប្រភេទម៉ូតូរបស់ក្រុមហ៊ុនទេសម្រាប់ Honda Beat 023បងណា សម្រាប់អ្នកធ្វើការដូចជាងតុកជាងទូជាងដេកជាងភ្លើងជាងអីក៏អាចដាក់បងមលក់បានដែរសំជាងតុកជាងទូសម្រាប់អ្នកខូច CBC ក៏អាចដាក់បងមលក់បានដែរបងដាក់បងប្អូនណាជាប់លុយធនាគារគ្រាប់ធានាឲ្យបងប្អូនជាប់ក៏អាចដាក់បានដែរឲ្យតែបងប្អូនមានប្រវត្តិល្អបងគេល្អអានឹងអាចដាក់បងមលក់បានបងប្អូនណា ហ្នឹងហើយបងបងណាចាជាប់លុយអឺជាប់លុយធនាគារខូច CBC ចូលរួមធានាអីគេខូចឈ្មោះអីក៏គាត់បងរំលោះបានដែរបងបងណាអត់ឲ្យបងបងតន្ទឹងរងចាំយូរទេស្នាក់នៅបងបងបងមានប្រាក់ខែច្បាស់លាស់ចាប់ពី150ដុល្លារឡើងទៅ ការងារចាប់ពី1ខែឡើងទៅបងបងអាចបងរំលោះបានហើយបងបងណាចាបងបងធ្វើការជាអ្នកអនាម័យអ្នកសិនត្រីអ្នកលាងចានអ្នកធ្វើសំណងស៊ីថ្ងៃស៊ីខែស៊ីអាទិត្យរះទាំងអស់ណាបងបងក្តោបរួមតែម្ដងគឺខ្ញុំអត់ប្រកាន់មុខរបរបងទេបងបងអាចបងរំលោះយកម៉ូតូក្នុងក្តីសម័យចង់បានមកទឹកក៏មានចង់បានថ្មីក៏ OK ចង់បានក្រដាសពន្ធក៏ត OK ទេបងបងណាចាហ៊ានធានាជូនបងបងណាចាអាចបើកឯកសារដាក់នៅហាងខ្ញុំបានបងបងណាចាឯកសារអត់មានសាំញ៉ាំវែងឆ្ងាយទេបងបងឃើញអត់ចាឯកសារអត់សាំញ៉ាំវែងឆ្ងាយទេបងបងខ្លះដែលគាត់អត់ដែរបងរំលោះគាត់ថាអូយអូនណាឈឺក្បាលវែងឆ្ងាយញ៉ៃញ៉ៃបងអត់ពិបាកទេបងអូនចង់បញ្ជាក់ប្រាប់បងថាអត់ពិបាកទេបងបងណាចាបងបងកាន់តែឯកសារពីរសន្លឹកដូចខ្ញុំនិយាយចឹងបងបងជាអ្នករស់ស៊ីបងអូនសុំពីរសន្លឹកអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារតែពីរសន្លឹកហ្នឹងបងបងមកដល់ហាងខ្ញុំបងបងអង្គុយ អង្គុយតែធម្មតាទៅបងណាចាខ្ញុំមានឯកទេសខាងរៀបចំឯកសារជូនបងមួយសេតចាបើសិនជាបងចង់រំលោះសិតមួយថ្ងៃក្រោយបងបងស្អែកដាក់ឯកសារថ្ងៃហ្នឹងស្អែកបងបងមកដកម៉ូតូសម្រាប់បងបងដែលគាត់រំលោះសិតតែបើសិនជាបងបងមានលុយចូលរួមត្រឹមតែ300ដុល្លារបងបងអង្គុយចាំតែ2ទៅ3ម៉ោងបងបងនឹងដកម៉ូតូក្នុងក្តីសម័យភ្លាមភ្លាមដោយអត់ឲ្យបងតន្ទឹងរង់ចាំយូរទេបងបងណាហ្នឹងហើយបងបងចាបញ្ជាក់ទីតាំងចុងក្រោយតិចគឺទីតាំងខ្ញុំនៅជិតស្តុបវត្តមហាមន្ត្រីអូឆ្កែខ្ញុំឡានកាន់ឡើយចូលក្នុងកូនចូលក្នុងហ្នឹងហើយបងបញ្ជាក់ទីតាំងចុងក្រោយទៀតទីតាំងខ្ញុំនៅជិតស្តុបវត្តមហាមន្ត្រីបងចាំមកដល់វត្តមហាមន្ត្រីគឺមានតាគារមួយហ្នឹងដែលខ្ពស់ជាងគេបងឈ្មោះថា Sky Villa ភ្នំពេញណាបងបងណាចាចោះពីស្តុបមកដែលស្ថិតលើផ្លូវ248បងបងឃើញហាងខ្ញុំចាយីហៅហាងខ្ញុំឈ្មោះហាងហៅសុផាចាមានទិញមានលក់មានបងរំលោះជូនបងមួយស្អាតណាបងបងណាចាអរគុណច្រើនបងបងដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាន live របស់យើងខ្ញុំជួបគ្នាសាជាថ្មីម្ដងក្នុងពេលឆាប់ឆាប់អរគុណច្រើនជំរាបលា។